សួស្តីសិស្សានុសិស្សទាំងអស់ថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតគឺក្នុងពិធីដាក់ជាផលគុណកតាបាទអញ្ចឹងដាក់ជាផលគុណកតានេះគឺប្រើក្បួនលក្ខណៈពិសេសដូចក្បួនមុនប៉ុន្តែក្បួននេះគឺប្រើទូទៅគ្រប់លេខទាំងអស់គឺដោះស្រាយចេញទាំងអស់គ្រប់លំហាត់ 100% ធានាជូនគឺដោះស្រាយចេញទោះដឺការ៉េទី2មានមេគុណ2 3ឬក៏លេខបែបណាក៏ដោយគឺអាចដោះស្រាយចេញបានទាំងអស់អញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការដោះស្រាយលំហាត់ទី1ដើម្បីស្រាយបំភ្លឺចំឡើយទី1 2x ការ៉េបូក 24x បូក 3លំហាត់នេះគឺជាលំហាត់មួយដែលម្ចាស់ account មួយគាត់បានខ្ញុំភ្លេចឈ្មោះហើយម្ចាស់ account មួយគាត់បាន comment សួរខ្ញុំរបៀបតាជផលគុណកតាអញ្ចឹងខ្ញុំយកលំហាត់នេះយកធ្វើតែម្ដងហើយលំហាត់ទី2នេះគឺជាលំហាត់ដែលខ្ញុំច្នៃចេញមកខ្លួនឯងអញ្ចឹងខ្ញុំធ្វើលំហាត់ទី1យើងឃើញថាមេគុណនៅដឺការ៉េទី2គឺមានលេខអញ្ចឹងដើម្បីធ្វើតាមរូបមន្ត A + B លើកជាការ៉េនេះបានយើងត្រូវទាញមេគុណ2នេះជាផលគុណកតាសិនទើបអាចធ្វើបានលក្ខណៈចំណុចពិសេសបាទអញ្ចឹងយើងទាញ2ជាផលគុណកតាមកយើងនឹងសល់ x ការ៉េបូក24ចែកនឹង2បាន12បូក3នេះទាញ2ចេញនឹងសល់3លើ2បូក3លើ2បាទអញ្ចឹងយើងឃើញថាលេខនេះគឺដូចលំហាត់ដាក់ជាផលគុណកតាថ្ងៃមុនផាត5អញ្ចឹងយើងធ្វើតាមរូបមន្តក្បួនមុនដូចគ្នាគ្រាន់តែវាខុសត្រង់កន្លែងមេគុណនេះអញ្ចឹងយើងទាញចេញបានហើយយើងចាប់ផ្ដើមសម្រាយបើសិនជាយើងតាមរូបមន្តបន្ថែមបន្ថយតួគុណតួចុងតួដើមនេះធ្វើអត់ចេញទេធ្វើតាមក្បួននោះធ្វើអត់ចេញអញ្ចឹងយើងត្រូវធ្វើតាមក្បួនចូលតម្រង A + B លើកជាការ៉េនេះដោយយកតួនេះចែកជា2លើកជាការ៉េបាទខ្ញុំធ្វើតែម្ដងព្រោះធ្លាប់ធ្វើលំហាត់មុនហើយធ្វើកាត់បន្តិច12នេះចែកជា2ស្មើ6អញ្ចឹងយើងលើកវាជាការ៉េស្មើ36អញ្ចឹងយើងអាចសរសេរបានហើយស្មើ2កតា x ការ៉េបូក 12x បូក36ដក36វិញរួចហើយបូក3លើ2បិទវងកញ្ចក់អញ្ចឹងយើងឃើញថានេះតម្រងនេះមកកសោមនេះគឺយើងអាចសរសេរបាន x + 6លើកជាការ៉េតម្រង a + b លើកជាការ៉េស្មើតទៅទៀត2យើងដាក់គ្នាបហើយព្រោះមានមុខកញ្ចក់ x + 6លើកជាការ៉េខ្ញុំសម្រាយវិញបន្តិចក្រែងលោមិនសូវយល់នេះត្រង់ x + 1ជាការ៉េបានមក2 x ការ៉េ + 12x + 36គឺស្មើ x ការ៉េ + 2គុណនឹង x គុណនឹង6 + 6ការ៉េ
គឺស្មើ x + 6ទៅជាការ៉េតម្រង a ការ៉េ + 2 a វិញ3ការ៉េបាទអញ្ចឹងស្មើតទៅទៀតបូកនៅសន្ទុះដកយើងតម្រង២បែងរួម២បែងរួម2សា6គុណនឹង2ឃើញ72 72លើ2បូក3លើ2ដូចហើយយើងបិទគ្នាមកវិញស្មើតទៅទៀត2នៅខាងក្រៅដដែលបើធៀប x + 6លើកជាការ៉េយើងធ្វើប្រមាណវិធីដកវិភាគមក7ដក72បូក3ឃើញ69សញ្ញាដកធំជាងអញ្ចឹងយើងស្មើដក69លើក2ណាដក69លើក2អញ្ចឹងស្មើតទៅទៀត2 x + 6ទៅជាការ៉េអញ្ចឹងតួនេះគឺយើងត្រូវធ្វើឲ្យវាចេញជាការ៉េដើម្បីឲ្យបានតម្រង a ការ៉េដក b ការ៉េបានតម្រង a ការ៉េដក b ការ៉េហើយកន្សោមនេះគឺកន្សោម a ការ៉េហើយយើងធ្វើមកឲ្យចេញកន្សោមនេះ3ការ៉េអញ្ចឹង69លើ2នេះដើម្បីឲ្យចេញការ៉េបានលុះត្រាតែយើងមកពាក់រឹសហើយលើកជាការ៉េដើម្បីឲ្យវាស្មើដូចដើម69លើ2រួចហើយយើងលើកវាជាការ៉េទៀតដើម្បីបើយើងសម្រួលវិញមកគឺស្មើដូចដើមដកឬ69លើ2បាត់គ្នាបាទអញ្ចឹងខ្ញុំតទៅលើស្មើខ្ញុំសេសាដើមវិញសិនកុំឲ្យច្បុកបាល់2គ្នា x + 6លើកជាការ៉េដកឬ69លើ2បាទអស់អឺសំតោនេះមានវងកញ្ចក់ហើយមានការ៉េនេះដូចលេខនេះអញ្ចឹងអានេះដូចគ្នាមានវងកញ្ចក់ហើយមានការ៉េដើម្បីយើងទទួលបាន a ការ៉េដក b ការ៉េអញ្ចឹងយើងស្មើ2កតា x + 6ដកឬ69លើ2កតា x + 6បូកឬ69លើ2អានេះតម្រង a ការ៉េដក b ការ៉េស្មើកតា a ដក b កតា a បូក b នេះកតា a ដក b កតា a បូក b អញ្ចឹងលំហាត់ប្រភេទនេះវាមានជាប់ឬអញ្ចឹងលេខទាំងអស់នេះយើងមិនអាចបន្ថែមបន្ថយទូអីទៅតាមវិធីនោះបានទេបើសិនជាជួបលំហាត់ប្រភេទនេះគឺយើងត្រូវតែធ្វើតាមក្បួននេះទាំងអស់និយាយរួមធ្វើតាមក្បួននេះទាំងអស់បើសិនជាយើងអត់ធ្វើតាមក្បួននេះធ្វើអត់ចេញទេបើសិនជាមានក្បួនថ្មីអាចកមិននៅក្នុងលំហាត់ខ្ញុំបានខ្ញុំនឹងធ្វើក្បួននោះមួយទៀតប៉ុន្តែបើតាមខ្ញុំសិក្សារៀនតាំងពីឆ្នាំ2002មករយៈពេល10ឆ្នាំជាងនេះ
គឺមានតែក្បួនហ្នឹងទេទៅធ្វើចេញលំហាត់នេះអញ្ចឹងខ្ញុំចូលលំហាត់ទី2ដើម្បីឆ្លៃបញ្ជាក់បំភ្លឺបន្ថែមបាទលំហាត់ទី2 3x ការ៉េបូក 18x ដក2បាទអញ្ចឹងយើងស្មើស្រៀងគ្នាទាញ3ជាកតាបាន x ការ៉េបូក 6x ដក2លើ3បាទស្រៀងគ្នាគ្រាន់ធ្វើ2ដងដើម្បីងាយស្រួលឆាប់ចាំឆាប់យល់អញ្ចឹងលេខនេះដូចលេខមុនយើងយកទូ B នេះចែកជា2លើកជាការ៉េ6ចែកនឹង2បាន3 3ចែក3លើកជាការ៉េបាន9អញ្ចឹងយើងធ្វើកាត់ឆាប់ចប់3 x ការ៉េបូក 6x បូក9ដក9វិញដក2លើក3ស្មើ3យើងបើកឃ្នាបកតា x បូក3លើកជាការ៉េនេះ x ការ៉េបូក 6x បូក9នេះគឺទាញបាន x បូក3លើកជាការ៉េអញ្ចឹងដកយើងតម្រូវវាបែងរួមនឹង3 9 3ដល់27 27លើក3ដក2លើក3បាត់ឃ្នាបមកវិញស្មើ3បើកឃ្នាបពងកញ្ចក់ x បូក3យើងដកមកដក27ដក2ឃើញដក29ដក29លើក3យើងបិទឃ្នាបស្មើ3បើកឃ្នាប x បូក3លើកជាការ៉េដកអញ្ចឹងលេខនេះដូចគ្នាខ្ញុំឧទាហរណ៍ទៀត29លើក3នេះដើម្បីសរសេរចេញជាការ៉េបានយើងត្រូវបំពាក់រឹស29លើក3នេះរួចហើយលើកជាការ៉េដើម្បីអីយើងសម្រួលរឹសវាមកបើចេញដូចដើមវិញវាសមាមាត្រអញ្ចឹងយើងអាចបំលែងលេខនេះទៅជាលេខនេះបានអញ្ចឹងយើងទទួលបាន29លើក3រួចហើយលើកជាការ៉េស្មើ3កតា x បូក3ដកឫស29ទៅ3កតា x បូក3បូកឫស29លើ3បាទនេះគឺជាចម្លើយទី2ខ្ញុំធ្វើរឿងលឿនបន្តិចពោះលំហាត់វាដដែលបាទនេះជាលំហាត់ទី2អញ្ចឹងរូបមន្តនេះគឺធ្វើចេញទាំងអស់លេខណាក៏ធ្វើបានដែរកុំថាឡើយលេខវាជាលេខចំនួនគាត់ទួសលេខឬការ៉េនៅក្នុងនេះក៏ធ្វើចេញដែរខ្ញុំមានធានាព្រោះលំហាត់មិនដែរមានឬការ៉េហើយបំបែកទួកដាលទេទួសមានក៏ធ្វើចេញដែរយើងយកទួកដាលចែកពីលើជាការ៉េមកយើងធ្វើបានទាំងអស់អញ្ចឹងលំហាត់នេះអស់ហើយបាទសូមអរគុណមកសង្ឃឹមថាសិស្សទាំងអស់គ្នានឹងយល់អាចធ្វើបានទាំងអស់គ្នាហើយអាចជួយសេទៅដល់មិត្តភ័ក្តិយើងបានចេះទាំងអស់គ្នាផងបាទសូមអរគុណជម្រាបលា